កុមារចំនួន10លាននាក់បានរងគ្រោះដោយគ្រោះរាំងស្ងួតធ្ងន់ធ្ងរនៅអាហ្វ្រិកយ៉ាងហោចណាស់មានកុមារចំនួន10លាននាក់ទទួលរងគ្រោះពីគ្រោះរាំងស្ងួតធ្ងន់ធ្ងរនៅទូទាំងតំបន់ Horns Africa និងបាទនិង Sahel បានកាត់មានឡើង 40% សម្រាប់រយៈពេល2ខែកន្លងមកនេះចំនួនកុមារដែលប្រឈមទៅនឹងការអត់ឃ្លានយ៉ាងធ្ងន់ធ្ងរនិងការស្រេកទឹកដោយសារតែគ្រោះរាំងស្ងួតនៅទូទាំង Horn of Africa បាទគឺបានកាត់មានឡើងពី 7.25 លាននាក់នៅក្នុងខែកុម្ភៈដល់យ៉ាងហោចណាស់គឺ10លាននាក់ក្នុងខែមេសានេះបើយោងទៅតាមអង្គការ UNICEF បានរាយការណ៍ឲ្យដឹងអង្គការ UNICEF ក៏ធ្លាប់បានអំពាវនាវឲ្យមានការបង្កើននូវមូលនិធិសង្គ្រោះបន្ទាន់ចំនួន119លានដុល្លារចំនួននេះគឺបានកើនឡើងដល់250លានដុល្លារជាមួយនឹងការកើនឡើងនៃគ្រោះរាំងស្ងួតប៉ុន្តែមានតែ 25% តែប៉ុណ្ណោះដែលត្រូវបានលើកឡើងរហូតមកដល់ពេលនេះបាទ Horn of America Africa បាទស្ថិតនៅក្រោមគ្រោះ4ឆ្នាំជាប់គ្នាវាបាននាំឲ្យមានការបរាជ័យនៃដំណាំសរុបនិងការស្លាប់របស់សត្វពាហនៈមនុស្សរាប់លានអ្នកត្រូវបានបង្ខំឲ្យចាកចេញពីផ្ទះដោយកង្វះអាហារូបត្ថម្ភនិងអាហារនិងព្រមទាំងការភ័យខ្លាចនៃជំងឺដែលបណ្ដាលមកពីទឹកផងដែរជំនួយមនុស្សធម៌ពីសហគមន៍អន្តរជាតិបាទនិងម្ចាស់ជំនួយនៅតែត្រូវការជាបន្តក្នុងតំបន់ទាំងនេះដើម្បីបាទសម្រាលស្ថានភាពបច្ចុប្បន្ននៅទូទាំង Horn of Africa ឆ្នាំនេះបាទប្រទេសចិនបានផ្ដល់ជំនួយស្បៀងអាហារសង្គ្រោះបន្ទាន់ដល់ប្រទេសមកពីតំបន់ Horn of Africaបាទគឺរួមមានស្រីសិល័យម្សៅហើយនឹងប្រេងចំអិនអាហារដើម្បីជួយបំបែកវិបត្តិនេះផងដែរ